សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរគឺខ្ញុំមកចាត់ថ្នោតដើម្បីធ្វើបង្អែមថ្នោតហូបឥឡូវនៅពេលដែលចាត់បានហើយគឺមានអ្នកមកភ្លក់ឲ្យបងប្អូនគឺគាត់ថាគាត់សុំភ្លក់សិនមកមីឆ្ងាញ់អត់ចឹងដោយសារថ្នោតនេះវាខ្ចីតូនណោះវាឆ្ងាញ់ខ្លាំងណាស់បងប្អូនខ្ញុំទិញមកពីតាមផ្លូវជាតិលេខ2គឺមួយថងហ្នឹង6000រៀលបងប្អូនហើយល្អខ្លាំងណាស់វាថាគាត់តម្កាប់ឲ្យថ្មីចឹងឲ្យខ្ញុំមានថ្នោតចំនួន2ថងដែរដើម្បីចាត់ធ្វើផ្អែមញ៉ាំបងប្អូនអញ្ចឹងផ្អែមហ្នឹងគឺមានតែតកកថ្នោតជាមួយទឹកដោះគោទៅឆ្ងាញ់ណាស់ហើយខ្ញុំមានបន្តិចដែរចឹងខ្ញុំបកវាដាក់ចូលគ្នាទៅឆ្ងាញ់ណាស់បងប្អូនអើយឥឡូវសំបីតែខ្ញុំអ្នកចាត់ក៏ភ្លក់សិនដែរអញ្ចឹងថ្នោតនៅពេលខ្ញុំចាត់ហើយខ្ញុំយកវាលាងសម្អាតទឹកឲ្យស្អាតបែបនេះបងប្អូនអញ្ចឹងនៅស្រុកស្រែជនបទចឹងងាយស្រួលបងប្អូនលាងជះស្រួលខ្លាំងណាស់ឥឡូវនេះខ្ញុំលាងថ្នោតស្រង់វាចេញមកចឹងគ្រឿងផ្សំគឺមានថ្នោតមានទឹកដោះគោមានទឹកកកហើយខ្ញុំមានបន្ថែមជាមួយនឹងមានចឹងឥឡូវចាប់ផ្ដើមចោះទឹកដោះគោខាប់ហើយបងប្អូនងាយហើយហូបឆ្ងាញ់ទៀតបងប្អូនអើយចឹងកាលពីខ្ញុំនៅរៀនសកលក៏អញ្ចឹងដែរបងប្អូនពេលទៅរៀនណាគឺខ្ញុំចូលចិត្តហូបណាបង្អែមបើអត់មានគ្រាប់ថ្នោតទេគឺខ្ញុំហូបលុកឆិតដែរបងប្អូនគឺខ្ញុំចូលចិត្តវាថាគ្រាប់ថ្នោតដាក់ទឹកដោះគោចឹងឆ្ងាញ់ខ្លាំងណាស់ឥឡូវខ្ញុំចាប់ផ្ដើមចិតថ្នោតចំនួន3គ្រាប់មកហើយខ្ញុំបន្ថែមជាមួយនឹងទឹកកកបងប្អូនដាក់ទឹកកកចូល2ដុំមើលហើយបន្ទាប់មកគឺខ្ញុំចាក់ទឹកដោះគោខាប់ដាក់ចូលអញ្ចឹងពេលចាក់ដោះគោខាប់ចូលឲ្យបងប្អូនកូរច្បល់ទៅវាចេញជាតិទឹកដូចជាផ្អែមអញ្ចឹងគឺរសជាតិឆ្ងាញ់ណាស់បងប្អូនអើយឥឡូវនេះចាប់ផ្ដើមច្រំហើយលាយហើយគឺមកអង្គុយនៅក្រោមផ្ទះមានរឹងអញ្ចឹងណាហើយយើងច្រំតិចដែរបងប្អូនអើយមុនបានហូបនឹងសំណាងដែលអត់បាសរឹងច្រំអញ្ចឹងអានេះដែរគឺជាសេចក្តីសុខរបស់ខ្ញុំបងប្អូនសម្រាប់ខ្ញុំពេលដែលខ្ញុំបានមកផ្ទះគឺខ្ញុំមានអារម្មណ៍ថាមានក្តីសុខហើយមិនបាច់បានទៅដើរលេងណាក៏បានដែរបងប្អូនសំខាន់គឺបានមកជួបលោកពុកអ្នកម៉ែនៅផ្ទះអញ្ចឹងគឺមានក្តីសុខណាស់ហើយធ្វើអីឆ្ងាញ់ហូបជុំគ្នាអញ្ចឹងទៅអញ្ចឹងវីដេអូថ្ងៃហ្នឹងក៏មានតែប៉ុណ្្នឹងដែរបងប្អូនអរគុណច្រើនហើយបងប្អូនកុំភ្លេចជួយ share វីដេអូរបស់ខ្ញុំផងដើម្បីបានវីដេអូថ្មីជារៀងរាល់ថ្ងៃជូនពរបងប្អូនរកទទួលទានមានបានសុខភាពល្អជួបគ្នានៅវីដេអូក្រោយទៀតអរគុណច្រើន